តោះតោះចូលប្រគេនឹងហាន់ហ្មងតោះហើយចាំអត់កាន់តុកមកមកគេជាប់តុកនេះដល់ចាចៃដល់ខាងជួយជាប់តុកនេះចាំបានអាចជូនយាយយាយឲ្យដែរតយូយាយចូលជូនយាយយាយឲ្យហើយហើយចូលចូលជូនយាយយាយតាមប្រកកែកែតនេះតាមទីកំប៉ុងតែកកមួយដាក់កកតាំងនៅក្រៅក្រៅមកអស់ហើយហើយទទួលបងទាំងអស់គ្នាបងអស់តាតាតាយើងអត់អត់ឥឡូវមកមកម៉ានហើយមកប្រាំទីមកដល់កន្លែងកន្លែងកន្លែងទីទៀតសូមអនុមោទនាចឹងយើងថ្ងៃនេះជួបជុំគ្នាដើម្បីឆ្លងនៅការបប្រតិបត្តិធម៌សមាធិ7ថ្ងៃហើយលោកយីលតាកាន់អមសំណរយើងរួមជាមួយនឹងកូនចៅលោកយីលតាដែលមកបប្រតិបត្តិធម៌រៀបចំចង្ហាន់ដើម្បីប្រគេនប្រសង់ក៏ដូចជាជួយដល់លោកយីលតាបប្រតិបត្តិធម៌ដែរហើយនៅក្នុងឱកាសនេះដោយសារមកពេលបញ្ច្រើនដូច្នេះខ្ញុំគណៈអាត្មាស្រុកបន់តែម្ដងហើយបន្ទាប់ពីខ្ញុំគណៈអាត្មាប្រគេនឹងជួយបន់លើកដល់ទៅប្រសាងលោកធ្វើផលតាមរបបជំនឿហើយយើងចាំជួយនឹងផលត្រឡប់ទាំងអស់គ្នាតាមម្ដងនៅក្នុងការបប្រតិបត្តិធម៌រយៈពេល7ថ្ងៃនេះយើងបានជាយាមសិក្សាប្រតិបត្តិធម៌ឥឡូវនេះយើងបាននឹងបញ្ចប់នៅវេលាសិលសៀលនេះហើយលោកយីលោកតាប្រសងក៏បានបំពេញកិច្ចរបស់ខ្លួនរួចរាល់ហើយដែរឥឡូវនេះសូមប្រមាណប្រមូលបន្ទោសជូនលោកយីលោកយាយខាងចុងភៅម្ដងណាសំប្រឹងអស
់ពីកម្លាំងកាយចិត្តក្នុងការបំពេញនៅកិច្ចជាវិមជ្ឈណាក់ណាយទំនុកបំរុងចង្ហាន់វាន់ចូលពេលជាគ្រប់បែបយ៉ាងរហូតមកដល់ពេលនេះអញ្ចឹងសូមបន់តែលោកជីលោកតាប្រសងគ្រប់ផងបានបដិបត្តិប្រធមដើម្បីអប់រំចម្រើនកុសលនេះលោកជីលោកតាបដិបត្តិបានកើតផលបណ្ណាប្រសងផលចម្រើនកើតបណ្ណាក៏សូមឲ្យបន់ទាំងអស់ហ្នឹងបានដល់លោកជីចុកផៅទាំងអស់បានបន់ស្មើគ្នាដែរណាសូមឲ្យបានជាវិស័យសុខចម្រើនរួចចាក់ទុកទាំងអស់គ្នាហើយមួយទៀតយាយចង់ផៅរួចហើយឥឡូវនៅតាមតាខាងវិស្វកម្មណាការបដិបត្តិធម៌របស់លោកជីលោកតាដែលមានកន្លែងសំណាក់មានទីបដិបត្តិធម៌ក៏បានការលះបង់កម្លាំងកាយចិត្តនោះតាមតាប្រមាណអ្នកដែលបានមកបំពេញកិច្ចការងារដល់សាវត្តិនេះខំប្រឹងធ្វើកិច្ចការងារទាំងយប់ទាំងថ្ងៃផ្នែកសេនាសនៈឬក៏បន្ទប់ទឹកអីផ្សេងៗដើម្បីឲ្យទាន់ពេលវេលាអត់នឿយយ៉ាងណាក៏លះបង់កម្លាំងកាយចិត្តគ្រប់គ្នាមិនឲ្យលោកជីលោកតាពិបាកក្នុងការប្រើប្រាស់ការស្នាក់នៅអីអីទេអញ្ចឹងបានលះបង់រួមសាងកុសលលោកពេញបន់ទាំងអស់គ្នាអញ្ចឹងការបដិបត្តិរបស់លោកជីលោកតាទាំងអស់គ្នាណាប្រហែលថ្ងៃហ្នឹងជូនបន់កុសលដល់តាតាទាំងអស់គ្នាផងដែរទៅជឿនមកចូលលើកយកបន់អស់ដល់រត់ដើរអត់អីទៀតមកតោះហ្នឹងហើយគ្រប់គ្នាប្រឹងប្រែងនិងសន្តិសន្សំឧបនិស្ស័យសន្សំបន់ចំសូមចែកចំណាយបន់ឲ្យបានស្មើគ្នាហើយទៅសូមឲ្យបានជាវិស័យរួចចាក់ទុកទាំងអស់គ្នាផងដែរណាអរគុណតលាហើយពុទ្ធបរិស័ទដែលជាសាច់ញាតិលោកតានៃបដិបត្តិធម៌បានអញ្ជើញមកដែរទៅសូមអំណាចបន់កសលយាយតាមបដិបត្តិធម៌បានសុខកាយស្ងប់ចិត្តនិងបានធម៌យ៉ាងណានោះក៏សូមឲ្យបានសុខចម្រើនដល់គ្រប់គ្នាហើយសូមចែកចំណាយបុណ្យនោះសូមឲ្យបានជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនមានបញ្ញាសមាធិហើយក៏សូមឲ្យបានដើរទៅក្នុងផ្លូវកុសលដល់ល្អរួចផុតអំពីអលោកទុក្ខដល់ទីដ៏សុខសេងសាងទាំងអស់គ្នាផងដែរអរគុណទលីចំតាំងចេតនាទាំងអស់គ្នាដើម្បីស្ដាប់ប្រសងបតាអរគុណទលីដើម្បីឧទ្ទិសតបតាយបន្ទសាលកុបការជនរបស់យើងផងដែរយត្ថាវេវហាកោរាបរិកោរេទេសាករង្លើទឹកចលាយមានទន្លេនឹងសឹងជាតាមដល់ពេញតែញ៉ាំងសាកោគឺសមត់ឲ្យពេញព្រៀងព្រមេវៃតោតិណាំងពេតាណាំងឧបការបតេទានតាជាយោទានយិកោទើសឲ្យហើយអំពីលោកនេះរមែងសម្រាប់ផងដល់អ្នកដែលចែកឋានឯចិត្តាំងបតេតាំងតមហង្ខព្រមេវសម័យចតោសោមអត្តផលគឺផលជាទីគាប់ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាប់ដល់អ្នកឲ្យបានឆាប់រស់រាន់សង្ឃាបានសូមតម្រែត្រូវទៅគូលចូលបិញដល់អ្នកចន្ទោបានរសោយថាដោយប្រចាំក្នុងថ្ងៃ15កាលមនីចូលទេរសោយថាគំនោសោដោយកាយមនីមានរស្មី
សេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានតែអត្តលទ្ធិសុខិតាវិរលហាពុទ្ធសាសនេអរោគាសុខិតាហន្តសហសាពេញាទេពិញ្ញាទាំងឡាយទាំងបរោទាំងស្ត្រីបាននៅសេចក្តីសុខជួចម្រើនក្នុងព្រះពុទ្ធសាសនាជួកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យសម្រេចជួជាផលសម្រេចជួជាផលសម្រេចអត្តបុត្រីមុនមិនខាងចោះហើយយាយយាយជើញវិសាចោះហើយឥឡូវនេះកិច្ចបន្តចាននេះទៀតនៅចាននេះទៀតអូអត់ឯងឥឡូវនេះកិច្ចបន្តទៅទៀតមកអត់ឯងទៅបើតើឥឡូវមានអីខ្វះអីតើអ្នកចង់ផៅយកវែងបាយដល់លោកតាមួយផងអត់ផ្លេចវែងបាយឥឡូវនេះជាកិច្ចបន្តនៅក្នុងកម្មវិធីមន្តជួលអ្នកផលយ៉ាងកិញសូមឲ្យលោកយាយតំណាងឲ្យលោកយាយខាងចុងភៅលោកយាយណាំណាឡើងជុំបន់ជុំទៅសោលហើយមានមតិយោបល់បន្តិចមុននឹងជួលអ្នកផលសរុបបងប្អូនឯងជួបបងដល់យាយតាគេដល់ប្រសងឯទីផងយើងប្រឹងប្រែងជួបបងទៅមកហើយសពីឆ្នាំហើយសំតាតាម្ដងតាតាអត់សេព្រោះយើងខំមកបំពេញបងប្រសងទាំងអស់គ្នាវិញយាយតាជួបបងស្មារតីជំនួសមុខពួកគាត់ជួបបងហើយឥឡូវនឹងយើងក៏ទទួលបងហើយជួបនឹងប្រគេនបងតែយើងបានមករួមនៅក្នុងការធ្វើកិច្ចការនេះទាំងអស់គ្នាហ្នឹងទៅលោកយាយលោកតាវិញផងដែរពេញបងទាំងអស់គ្នានៅតាមតាប្រសេចុះតំណាងតាតាហើយលោកយាយយាយជាណាំចុះអើយស្មាមវិញឲ្យអស់ចំនួនផ្នែកប្រសងឥឡូវទៅយើងម្ដងការមានបងយើងតោះណាអបឈរក៏បានដែរឲ្យគេញោមព្រះអាសូមស្វាគមន៍ព្រះអង្គព្រមទីរົບនិងសូមស្វាគមន៍ព្រះសង្ឃគ្រប់អរិយទីគ្រប់ហើយនៅសូមយុវជនលោកយេយេអោះយកតែយកតែតអស់ទេហើយនឹងជម្រាបទូលលោកតាលោកយាយទាំងអស់ហើយព្រោះណាក្នុងការសងពីសមាធិនេះញោមណាខ្ញុំរាមេយកទាំងអស់គ្នាសូមជូនពរអើឡើងញ៉ៃញ៉ៃមិនខ្ទេញ៉ៃចាំមកឡើងគិតញ៉ៃសូមជូនពរផងតែប្រកែនបានហ្នឹងគេទៅអស់ទៅទៅព្រះអង្គគ្រប់ព្រះអង្គនៅជុំយូរយូរហើយសម្រាប់នៅធေါ်ជាន់ខ្ពស់ទាំងអស់អង្គឯងសូមជួយពលន
ៅដល់លោកគេចូលតែទាំងអស់គ្នាហ្នឹងហើយសម្រាប់នៅធัวទាំងអស់គ្នារួចចាក់ទុកទាំងអស់គ្នាតែខ្ញុំតែបានជឿខ្ញុំតែបានជឿអីលោកតាគេដាក់ជូនមកហ្នឹងទាំងអស់គ្នាមកសុំមួយចាក់ទុកទាំងអស់គ្នាអីណាជឿស្វែងស្បាំងធัวឲ្យជូនផងទាំងអស់គ្នាហ្នឹងណាបានសុំមកមកនេះតាសែងខ្ញុំបកការណាសូមក្រោបឲ្យខ្ញុំប្រសងទុកអង្គបាយខ្ញុំដល់ឯលោកវងសៃលោកទៅផងណាឲ្យមានដល់វិទ្យការនឹងគោលនេះខ្ញុំក៏សូមជួយបនប្រសងអញ្ចឹងគុណអំណាចនៃព្រះសម្មាសម្ពុទ្ធជាដំបូងសូមបកប្រែពោដល់សំគ្រប់ព្រះអង្គហើយសូមជូនពរដល់យើងយើងទាំងប្រព័ន្ធសិលវតីទាំងអស់គ្រប់គ្រប់នេះនិយាយហើយយើងទីពិសេសសូមជូនពរដល់យាយតាយើងទាំងអស់ដែលទៀងផងទាំងខាងចុងទៅទៅអីហ្នឹងសូមឲ្យបានជាទុកអស់គ្នាហើយអរគុណហើយឥឡូវជូនអ្នកផលសំឡេងខាងតាជូនអ្នកផលទាំងណោទាំងណោយេសីណាងហៅតោលោកិតាហៅតោយេសីយ៉ាវទៀននេះសូមបានដល់ញាតិរាយសូមញាតិរាយបានដល់នៅសេចក្តីសុខចូលសូមជួយអ្នកផលយ៉ាងគួរទៅដល់មេត្តាបិតាគ្រប់គ្រូអភិជាយេតាគុណវិទេកាប្រំពីសំឡាញ់ពីដូនទីតាSalakamaka, Pyang Kiriyang, Pyang Kiriyang
ចាំហូបបាយជុំគ្នាSit up.
ចាំតែBắt đầu.